សួស្តីបងប្អូនទាំងអស់គ្នាចាគឺក៏លេចមកមើលក្បាលវីដេអូរបស់យើងគឺខ្ញុំរៀនបន្តជាមួយនឹងកូនស្អំបងប្អូនគឺពីដំបូងហ្នឹងគឺខ្ញុំទៅរកកាប់ស្អំដែលបានដុះមកល្អអីចឹងយើងរកដើមណាដែលលូតមកចាស់អីចឹងណាបងប្អូនដោយសារតែមើលវីដេអូឃើញគេបន្តស្អំល្អមែនតើចិត្តហ្នឹងក៏ចង់ធ្វើតាមដែរតែឥឡូវមានណាមុតបលាស្អំបាត់ហើយបងប្អូនអើយហើយគឺកាប់យកតែដើមណាល្អទេដោយសារតើនៅគៀនផ្ទះបងប្រុសខ្ញុំហ្នឹងគឺស្អំគាត់ច្រើនមែនតើដល់ពេលអញ្ចឹងខ្ញុំទៅយកមកបន្តបងប្អូនហើយការបន្តរបស់ខ្ញុំអត់មានអីបាក់ទេបងប្អូនហើយគឺគល់ខាងក្រោមហ្នឹងដោតជាមួយនឹងប្រទេសកតុយកពើយើងយកទឹកអំអិលរបស់ប្រទេសកតុយកពើយកមកលាបហើយដោតដីតែម្ដងបងប្អូនគ្រាន់តែថាលទ្ធផលគឺมันបាន 100% ពេកទេគឺដូចថា10ដើមដុះបាន8ដើម7ដើមអីទេបងប្អូនហើយគ្រាន់តែថាប៉ុណ្ណឹងក៏មានអារម្មណ៍ថាគោជោគជ័យដែរដោយសារតែស្អំរបស់យើងហ្នឹងគឺបន្តបានជិត10ថ្ងៃជាងហើយមានប្លុកមួយខ្លះទៅចេញប្លុកខ្លះទៀតដើមវារៀងខ្ចីពេកបងប្អូនដោយសារខ្ញុំអត់ជំនាញខាងនឹងដែរគ្រាន់តែថាចង់ឲ្យយកមកបន្តដើម្បីដោតគៀនផ្ទះគ្រាន់បានជៀនពងទាហូបអីចឹងណាបងប្អូនទាំងអស់គ្នាក៏ប៉ុន្តែគឺបានផលមែនគ្រាន់ថាអត់ច្រើនទេហើយណាមួយយើងអត់តន់ជំនាញអញ្ចឹងណាបងប្អូនតែគឺប្លុកច្រើនមែនតើហើយមើលទៅរីករាយបងប្អូនអើយតែគ្រាន់តែថាដៃដែលមុតបលាស្អំហ្នឹងក៏មិនតន់បាត់ដែរចេះនៅឈូតិចហើយឆ្លៀតជួសមើលដែរតែអត់ឃើញស្នាមបលាទេតែនៅចុកបងប្អូនអើយបងដែលមានបច្ចេកទេសដាំស្អំជួយ recommend ម្នាក់មួយផងដោយសារតើចង់ដាំស្អំហើយចង់ឲ្យបានហូបបងប្អូនហើយខ្ញុំឃើញគេធ្វើក្នុង YouTube គេមានអីគេសបកពងទាត្រាំទឹកហើយយកញីយកទឹកសបកពងទាហ្នឹងយកមកស្រោចជាទឹកជីអញ្ចឹងណាបងប្អូនគឺធ្វើទៅគឺបានផលមែនតើបងប្អូនគ្រាន់តែថាបច្ចេកទេសយើងអត់សូវជួយជំនាញប្រហែលទេគឺដុះមកឡើងល្អមែនតើបងប្អូនហើយប្លុកឡើងខ្ជូតហ្មងណាតែស្អំមួយចំនួនដើមណារៀងទួយគឺអត់ប្លុកទេបងប្អូនអើយដល់ពេលអញ្ចឹងទៅគឺកោទទួលស្គាល់ដែរដោយសារតែ10ដើមយើងបានតែ8ទៅ7ដើមអីទេដោយសារតែប្រហែលដើមទៀតគឺអត់ប្លុកអត់ចេញប្លុកមកតែម្ដងបងប្អូនពេលអញ្ចឹងគឺអត់ជាបញ្ហាទេនេះជាបទពិសោធន៍អីចឹងណាបងប្អូនទាំងអស់គ្នាក៏ប៉ុន្តែសម្រាប់ខ្ញុំគឺដំបងសប្បាយចិត្តរីករាយមែនតើហើយបងដែលមានបទពិសោធន៍ជួយ recommend ម្នាក់មួយផងដើម្បីចែករំលែកបទពិសោធន៍នេះគឺជាបទពិសោធន៍ដំបងរបស់ខ្ញុំថ្មីតែម្ដងបងប្អូនអត់ដែលដាំទេធ្លាប់តែទិញពីផ្សារតែដល់ពេលដាំខ្លួនឯងគឺពិបាកហើយពេលដែលប្លុកចេញមកសប្បាយចិត្តដែរតើបងប្អូនគឺប្លុកមកឡើងខ្ចីហើយធំល្អមែនតែនហ្មងគឺល្អមែនតែនបងប្អូនគឺខ្ញុំចូលចិត្តមែនតែនដល់ពេលអញ្ចឹងទៅគឺសប្បាយចិត្តបងប្អូនតែអត់ទាន់ដឹងថាយកទៅដាំកលេតណាកន្លោះណាទេព្រោះអីគឺគៀនលបងផ្ទះហ្នឹងគឺរៀងចង្អៀតហើយយើងដាំជេកបងប្អូនអញ្ចឹងគឺបន្តឲ្យប្លុកសិនចាំទៅមុខទៀតចាំយើងគិតទៀតបងប្អូនហើយសិតតពាក់ស្រោមដៃសគួរដោយសារថាមុតដៃពេលដែលយើងទៅកាប់បងប្អូនកាប់ដើមយកមកបន្តឲ្យអញ្ចឹងណាគ្រាន់តែថាធ្វើដំបងសប្បាយចិត្តដែរតាបងប្អូនចាអរគុណច្រើនបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំវីដេអូក្រោយៗ